គេនាំផឹកអញ្ចឹងឯងដល់ទៅពេលហើយញាតិខ្ញុំអស់ទ្រពចំណែកខាងស្វាមីឯងទ្រព80កោដអស់ហើយណាអស់80កោដហើយអ្នកបំរើប្រាប់ថាលោកម្ចាស់អើយផឹកផឹកពេកចុះឥឡូវទ្រពអស់ហើយនៅសល់តែខាងប្រពន្ធទេប្រាប់អ្នកបំរើដល់អត់ទៅប្រាប់វិញទៅខាងប្រពន្ធក៏ដែរក៏យកមកផឹកដូចគ្នាដែរព្រោះគ្រួសារតែមួយខាងប្រពន្ធនេះញាតិខ្ញុំបញ្ជូនឲ្យទៅអាប្រពន្ធមានដឹងអីកូនសិទ្ធិដែរមានបានរៀនសូត្រអីប៉ះពូជអ្នកអញ្ចឹងដែរអញ្ចឹងបានពាក្យចាស់លោកថាពូជខ្លៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផោភូតមិនផុតផៅនោះណាតែពេលអញ្ចឹងតាមគ្នាទៅញាតិខ្ញុំផឹកអស់ទៅយូរទៅអស់ទ្រព្យសម្បត្តិអស់ហើយណាខាងប្តីអស់ហ่ะអស់ខាងប្រពន្ធទៀតញាតិខ្ញុំតើអស់ខាងប្រពន្ធទៀតគេលែងរាប់អានហើយមិត្តភក្តិគេហ្នឹងណាអើយរាប់អានទៅអីលក់គេអកអស់ហើយលែងមិត្តល្អយើងហ่ะឈប់រាប់អានទៅគ្មានប្រយោជន៍អីសម្រាប់យើងទេដល់ហើយញាតិខ្ញុំគេថាអត់មានប្រយោជន៍អញ្ចឹងក៏ពីរអ្នកប្រពន្ធលក់ដីប្រចាំដីប្រចាំផ្ទះចោលអស់ហើយពីរអ្នកប្រពន្ធភរិយានឹងឯងដើរសុំញាតិខ្ញុំមើលហើយមានទ្រព្យមកកណោណាអញ្ចឹងបានន័យថាទ្រព្យសម្បត្តិកាលណាមិនមានធរ4យ៉ាងបល័យ4ម៉ាត់អាត្មាឲ្យមិញទេរកស៊ីមិនមានទេញាតិខ្ញុំអញ្ចឹងអត់ញាតិខ្ញុំចេះបល័យនឹងអត់ចាំអត់ទេញាតិខ្ញុំស្ងាត់ម្ល៉េះណហ្នឹងហើយឧអកាសៈញាតិខ្ញុំណាតើឧអកាសៈឧអកាសៈឧនឹងឧឋានសម្បទាអនឹងអរកសម្បទាកនឹងកល្យាណមិត្តអសៈនឹងសមគ្គជីវិតាញាតិញោមស្មើចិញ្ចឹមជីវិតមិនលួចគេមិនអួតគេមិនក្អេងក្អាងទេចិញ្ចឹមជីវិតដោយស្មើអានឹងញាតិញោមរស់ស៊ីមានហើយពេលបច្ចុប្បន្នព្រះដ៏មានពភៈលោកឲ្យឈ្មោះថាគឺជាសម្បរាយិកថាប្រយោជន៍ប្រយោជន៍ទាំងអស់ហ្នឹងគឺប្រយោជន៍នៅក្នុងពេលបច្ចុប្បន្នញាតិញោមណាហើយយើងត្រូវពិចារណាមើលតើពុទ្ធអត់ជួយសង្គមត្រង់ណាពុទ្ធសាសនាណាតើពុទ្ធសាសនាអត់ជួយសង្គមខ្មែរត្រង់ណាហើយអញ្ចឹងយើងមើលពិចារណាមើលហើយយើងគួរគិតពិចារណាណាមិនមែនជាការខឹងសម្បាស្ដីតបទៅគេទេប៉ុន្តែបើអស់លោកដែលផ្សព្វផ្សាយសាសនានឹងសំតែនិយាយសាសនាណាដែលជាសំនិយាយតែពាក្យណាដែលពាក្យទូលមានមនុស្សសំកំថាបង្អាប់សាសនានេះលើកសាសនាខ្លួនឯងញាតិញោមណាដែលលើប្រព័ន្ធផ្សព្វផ្សាយសាសនារបស់គេអត់ញាតិញោមដែលលើហ៎អត់ដែលលើហ៎បិទវិញណាមចូលចិត្តហ្នឹងហើយលើហើយបិទវិញចូលចិត្តស្ដាប់ណែមីក្រូយ៉ាប់ហើយមីក្រូហ្នឹងហ៎ពេលដែលញាតិញោមឮគេផ្សាយហើយញាតិញោមស្ដាប់គេញាតិញោមស្ដាប់គេសិនហើយចាំយើងពិចារណាអាត្មាស្ដាប់មកពេលឮចាអាត្មាស្ដាប់សិនចាំមើលនិយាយអីខ្លះពាក្យអវាទទាំងអស់ភាគច្រើននិយាយយកតែអវាទរបស់ព្រះពុទ្ធយកមកដដែលញាតិញោមយកមកនិយាយតែអវាទរបស់ព្រះអង្គដដែលប៉ុន្តែលើកថាខ្លួនឯងមានព្រះបកើតចឹងទៅមកបង្អាប់ពុទ្ធសាសនាឃើញសង្គមកម្ពុជាយើងកាន់ពុទ្ធសាសនាដ៏ច្រើនអញ្ចឹងបានបន្ទោសបានបង្អាប់គ្មានអីថាគ្មានអីនិន្ទា
មកដាក់ពុទ្ធសាសនាបានធ្វើឲ្យប្រជាពលរដ្ឋនឹងក្រមែនពុទ្ធសាសនាទេញាតិញោមមើលកំបានអ្នកប្រាជ្ញនឹងស្មានអសរសាសខ្មែរយើងនៅហើយញាតិញោមអីចឹងអត់ញាតិញោមសម្ដេចជួនណាតព្រះអង្គមិនបួសក្នុងសាសនាអីញោមហើយសម័យដើមអាត្មាកើតមិនទាន់ទេអាត្មាលើចាស់ចាស់និយាយទេទៅចេះអសរភាកច្រើនស្រីស្រីមិនសូវចេះទេណាលោកយាយចេះតែតាតាទេតែនៅវត្តធ្វើក្មេងវត្តឬក៏ទៅបួសនៅវត្តបានបន្សល់អសរនឹងទុកបរាំងផងបំបត្តិអសរនឹងចោលណារៀនបរាំងរៀនអីអស់កាលសម័យហ្នឹងណាមិនអញ្ចឹងហើយញោមចង់អត់ថ្មអានសភៅប៉ះអញ្ចឹងទេតែលពេលមានវត្តអារាមជួយពង្រឹងអសរសាស្ត្រខ្មែរហើយយើងមើលតើប្រពុទ្ធសាសនាដើរតួយ៉ាងម៉េចខ្លះចឹងសំញាតញោមពិចារណាឡើងវិញណាពេលឮគេនិយាយអញ្ចឹងគិតឡើងវិញដោយបញ្ញាញាតញោមឥឡូវនេះដូចជាម្នាក់ឯងយូរពេកជាប់មាត់ញាតញោមណាជាប់មាត់តាំងពីគេថានឹងមកព្រោះពេលនិយាយអត់បានឥឡូវបាននិយាយហើយតើនឹងដើម្បីឲ្យគាត់នឹងដឹងវិញថាគាត់ក៏ខ្មែរដែរគាត់ក៏មានជាដូនជាតាគាត់កាន់ពុទ្ធសាសនាដែរបើគាត់និយាយអញ្ចឹងបានន័យថាគាត់បាត់ឧត្តមគតិខ្លួនឯងគាត់ថាពុទ្ធសាសនាមិនបានជួយសង្គមតែពុទ្ធសាសនាជួយច្រើនទៀតញោមជួយរហូតគ្រប់ពេលវេលាខ្យល់ដង្ហើមដកចេញចូលនៅក្នុងស្រុកយើងប្រទេសយើងគឺមានពុទ្ធសាសនានៅជាមួយញាតិញោមទាំងអស់គ្នាហ្នឹងមានសេចក្តីស្លាប់មានសេចក្តីរស់មានយំសោកមានសັບខ្សួលមានសង្រេងព្រះអង្គប្រាប់យើងគ្រប់កលៈទេសៈតែយើងទេដែលមិនចង់យកដែលមិនចង់ស្ដាប់ឥឡូវនេះសូមបរិទ្ធនីនិមន្តលោកម្ចាស់អនុថែភតៈបណ្ឌិតោភិនវធីវិជ្ជៈព្រោះអីព្រោះថ្ងៃនេះគឺការសម្ដែងបធរទេសនាក្រែ2ហើយខ្ញុំកណាជាប់មាត់រៀងវែងតិចគឺជាងកលាស់ម៉ោងអញ្ចឹងទេសូមបរិទ្ធនីនិមន្តអនុថែគឺបញ្ជាក់អំពីដំណើរនៃមនុស្សសត្វដែលស្លាប់ទៅចុតិបដិសន្ធិដំណើរនៃជីវិតសត្វដែលស្លាប់ទៅមានការចុតិបដិសន្ធិគឺកាន់កតិយ៉ាងម៉េចខ្លះចឹងសូមអនុថែនិមន្តសង្គីរីសិក្ដីដើម្បីបញ្ជាក់កំឲ្យថាពុទ្ធសាសនាយើងមិនបានជួយសង្គមកណាចឹងសូមអនុថែមេត្តាបំពេញសេចក្តីនេះប្រគេនប្រគល់ម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់ហើយបានជ្រាបផងមកមើលសូមបរិទ្ធនានិមន្តសូមអនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនត្យស្សៈវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពសង្ខេបបែបខ្លីតែប៉ុណ្ណោះសូមក្រាបថ្វាយបង្គំចំពោះគុណម្ចាស់ព្រះភិក្ខុសាមណេរព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមានចូលរួមនៅក្នុងកម្មវិធីបុណ្យនាវេលាឱកាសនេះសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់
ដែលញាតិញោមបានរៀបរយនៅអរិយាបថត្រង់ត្រាប់ស្ដាប់ពធវិសេសទេសនានៅក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជនជូនចំពោះលោកតាឧបាសកលេងឆែនិងឧបាសិកាអ៊ូរឿនរើនញោមអើអញ្ចឹងដល់ថ្ងៃនេះញាតិញោមយើងបានរួបរวมគ្នាទាំងគុណចាស់គ្រប់អង្គទាំងញាតិញោមដើម្បីបំពេញនៅកងការមហាកុសលហើយដោយដែលប្រគំចាស់ព្រះមនិតាឡោជួនកកដាព្រះមហាថៃព្រះអង្គបានបញ្ជាក់ខាងដើមអំពីបញ្ហារបស់សាសនាដោយយើងទាំងអស់គ្នាចេះតែជឿគេឬសូតែគេថាយ៉ាងម៉េចយើងជឿតាមគេអញ្ចឹងឃើញគេមានឡានជិះឃើញគេស្លៀកពាក់ល្អឃើញគេមានទ្រព្យសម្បត្តិច្រើនឃើញគេលយឆាយយើងគេនិយាយអ្វីតិចតួចយើងជឿតាមគេហើយថាគេនិយាយត្រូវហើយថាគេនិយាយល្អរឿងនេះមិនមែនជាអ្នកជំនឿពុទ្ធសាសនាទេញាតិញោមអ្នកកាន់ពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលដែលមានជំនឿគឺត្រូវប្រកបទៅដោយបញ្ញាប្រកបដោយបញ្ញាយ៉ាងម៉េចគេនិយាយយ៉ាងម៉េចក៏ដោយញោមយើងយកមកពិភាក្សាគ្នាឬយ៉ាងហោចណាស់យើងចេះត្រេះរិះដោយខ្លួនឯងដោយជាសម័យបច្ចុប្បន្នគេយកសាសនាគេយកមកប្រឡាក់ជាមួយនឹងខួរក្បាលកូនរបស់ញាតិញោមទាំងអស់គ្នាណាប្រឡាក់សង្ឃគ្រប់គ្នាអស់ទាំងស្រុកញោមទាំងស្រុកអាត្មាពេលបើបាត់វគ្គវាកងគេនាំក្មេងៗទៅមួយឡានទៅពីរឡានយកទៅគេចែករង្វាន់ជាសុភើគេចែករង្វាន់ជាលុយអីតិចតួចគេនាំក្មេងយើងទៅច្រៀងទៅសើព្រះគេញាតិញោមហើយយើងអត់ដឹងទេយើងជាម្ដាយយើងជាឪពុកអ្នកកាន់ពុទ្ធសាសនាឃើញកូនគេនាំទៅអញ្ចឹងថាឲ្យកូនទៅសុបាយក៏ប៉ុន្តែយើងអត់ដឹងថាគេកំពុងតែយកនៅសាសនារបស់គេមកប្រឡាក់ធួក្បាលកូនរបស់យើងគ្រប់គ្នាណាដល់ទៅពេលយើងគ្រប់គ្នាស្លាប់អស់ទៅតើសាសនាពុទ្ធនៅលើអ្នកណាញាតិញោមឥឡូវឧទាហរណ៍ដូចញាតិញោមទាំងអស់គ្នាកាលដែលម្ដាយឪពុកញាតិញោមរស់នៅតើម្ដាយឪពុករបស់ញាតិញោមកាន់សាសនាអីញាតិញោមកាន់សាសនាពុទ្ធចាំខាងដើមមុននឹងឆ្លើយសំណួរមហាថែនោះខ្ញុំគណៈអាត្មាភាពបានបញ្ចេញនៅគំនិតគ្រប់ត្រទៅនឹងទ្រឹស្ដីនិងគំនិតរបស់ព្រះមហាថាដែលព្រះអង្គបញ្ជាក់ខាងដើមហើយជារឿងសំខាន់ណាស់សម្រាប់យើងដែលកាន់ពុទ្ធសាសនាយាទញោមយើងដែលកាន់ពុទ្ធសាសនាដែលយើងអាចឈានទៅរកបុណ្យដែលយើងអាចឈានទៅរកបាបឈានទៅរកការសិក្សាធម៌អាសិក្ខាវិន័យរហូតទៅដល់ព្រះអភិធម្មចិត្តចេតសិករូបនិព្វានបានគឺដើមឡើយយើងត្រូវតម្កល់សទ្ធាយើងនៅក្នុងពុទ្ធសាសនាសិនឥឡូវពុទ្ធសាសនាយើងគឺឋិតនៅមែនក៏ប៉ុន្តែត្រង់ថារីចម្រើនតទៅមុខទៀតបានប៉ុណ្ណាគឺអត់ទាន់ដឹងទេអញ្ចឹងគឺអាស្រ័យលើក្មេងៗចំនួនក្រោយដែលជាទំពាំងស្នងឫស្សីដោយញាតិញោមទាំងអស់គ្នាម្ដាយឪពុករបស់ញាតិញោមអ្នកកាន់ពុទ្ធសាសនាមកញាតិញោមជាអ្នកកាន់ពុទ្ធសាសនាទៀតតើម្ដាយឪពុករបស់ញាតិញោមដែលស្លាប់ទៅបានមកតតំណែងពុទ្ធសាសនាពីញាតិញោមវិញឬក៏អត់ញាតិញោមបានទេអត់ចឹងដល់ពេលញោមស្លាប់ទៅ
តំណសាស្ត្រាហ្នឹងក៏ត្រូវទៅលើកូនរបស់ញាតិញោមគ្រប់គ្នាហ្នឹងដែរដល់តែពេលកូនញាតិញោមទាំងអស់គ្នាបែរជាត្រេកអរជាមួយនឹងសាសនាគេដតីតើសាសនាយើងនឹងទៅជាយ៉ាងណាប្រកាសជារលាយបាត់បង់រលាយសាបសូន្យណាស់ញាតិញោមហើយពឹងលើប្រគុណម្ចាស់តាមវត្តនីមួយនីមួយឥឡូវនេះវត្តខ្លះមាន10អង្គវត្តខ្លះមាន7អង្គ8អង្គវត្តខ្លះដាច់សាយាទៅទៀតមានតែ2អង្គមានតែ1អង្គក៏មានចឹងពឹងលើភិក្ខុសាមណេរប្រមាណអង្គនោះដើម្បីសិក្សារៀនសូត្រពធពុទ្ធសាសនាឲ្យត្រូវត្រង់តែភិក្ខុសង្ឃនោះអត់បានទេញាតិញោមទី1ចំនួនតិចហើយសិក្សារៀនសូត្រពធហើយយកមកសំដែងប្រាប់ញាតិញោមឯណាបានបើញាតិញោមចូលសាសនាគេដតីអស់ហើយញាតិញោមមិនដែលប្ររពកម្មវិធីបន់ផ្ដល់ឱកាសដើម្បីសំដែងពធប្រាប់ផងនោះអញ្ចឹងយូរទៅសាបទៅយូរទៅសាបទៅញាតិញោមអញ្ចឹងដំណាក់កាលទី1ត្រូវតម្កល់សទ្ធារបស់យើងឲ្យមាំចំពោះព្រះពុទ្ធសាសនាសិនសំយើងសិក្សាទ្រឹស្ដីស្រាវជ្រាវរកផ្លំរបស់ព្រះពុទ្ធសាសនាហើយផ្លំរបស់ព្រះពុទ្ធសាសនាក្នុងសង្គមដូចជាគុំចាស់ព្រះអង្គបានបញ្ជាក់ខាងដើមហើយក្នុងន័យអប់រំជីវិតរបស់អ្នកកាន់ព្រះពុទ្ធសាសនាគឺជួយគ្រប់គ្នាទាំងអស់ញាតិញោមជួយទាំងរស់នៅមានតម្លៃជួយទាំងកាយចិញ្ចឹមជីវិតរបស់ញោមហ្នឹងឲ្យคล้ายទៅជាអ្នកមានឲ្យទៅជាអ្នកមានហើយប្រកបទៅដោយសមាអាជីវៈកាយចិញ្ចឹមជីវិតដោយប្របីទៀតញាតិញោមញាតិញោមជឿថាមនុស្សយើងសម័យឥឡូវខ្លះមានដោយសារបៀតបៀនគេហ៎ញាតិញោមខ្លះមានដោយសារលួចគេខ្លះទៅមានដោយសារតែបំបត្តិនៅប្រយោជន៍អ្នកដតីដើម្បីប្រយោជន៍ខ្លួនឯងប៉ុន្តែបើយើងអ្នកកាន់ព្រះពុទ្ធសាសនាពិតប្រាកដមានហើយមានកិត្តិយសគេស្រឡាញ់គេគោរពគេរាប់អានមានហើយគេចូលចិត្តយើងទៀតញាតិញោមហ្នឹងព្រះពុទ្ធសាសនាឲ្យតម្លៃអញ្ចឹងការរស់នៅដោយជានិយាយអំពីសង្ឃហធម៌ការសង្គ្រោះដល់គ្នានឹងគ្នាសង្គមពុទ្ធសាសនាឲ្យខ្មែរយើងចេះស្រឡាញ់គ្នាឲ្យខ្មែរយើងចេះរាប់អានគ្នាឲ្យខ្មែរយើងចេះយល់គ្នាញាតិញោមដោយជាអង្គការមនុស្សធម៌អង្គការមនុស្សធម៌មានទូទាំងពិភពលោកណាញោមហើយគេយកធម៌ណាយកទៅប្រព្រឹត្តញាតិញោមយកធម៌ពុទ្ធយើងហ្នឹងតាហើយធម៌ពុទ្ធយកធម៌មួយណាគឺសាល5ញាតិញោមតែគេដាក់ឈ្មោះថាអង្គការមនុស្សធម៌ហើយគេឲ្យឈ្មោះសាល5ដែលញាតិញោមសុំរាល់ថ្ងៃហ្នឹងណាគេឲ្យឈ្មោះថាសន្តិធម៌គឺធម៌ស្ងប់រងាប់ហើយយើងមិនបាច់ខ្វល់គេឲ្យឈ្មោះទេញាតិញោមគេឲ្យឈ្មោះអីឲ្យក៏ឲ្យទៅចោះដាក់ឈ្មោះថានេះក៏បានដាក់ឈ្មោះថានោះក៏បានទៅតាមកម្មវិធីរបស់គេប៉ុន្តែអ្វីដែលសំខាន់គឺសាល5យើងសុំរាល់ថ្ងៃហ្នឹងធម៌ហ្នឹងតើធម៌នាំឲ្យសន្តិភាពមនុស្សយើងសពថ្ងៃបើមានតែសល5គ្រប់គ្នានឹងសុខមហាសែនសុខហើយញាតិញោមស្រឡាញ់គ្នាមិនបៀតបៀនគ្នាមិនលួចគ្នាទៅវិញទៅមកមិនប្រព្រឹត្តខុសផ្លូវកាមមិនភូតកុហកឆោបោកដើម្បីផលប្រយោជន៍រវាងគ្នានឹងគ្នាហើយយើងមិនបាច់ខ្វល់ថាគេដាក់ឈ្មោះអីទេញាតិញោមនៅតែនៃព្រះពុទ្ធសាសនាដដែលធម្មតាមាសញាតិញោមមាសទោះបីជាណែឯងយកស្លឹកចេកយកមកខ្ចប់ក៏នៅតែមាសដែរមិនចឹងញាតិញោមណាអ្នកឯងយកទៅដាក់ក្នុងពីងប្រហុកក៏នៅតែមាសអ្នកឯងយកกระดาษយកមកខ្ចប់ក៏នៅតែមាសយកស្លឹកស្វាយយកមកខ្ចប់ក៏នៅតែមាសអញ្ចឹងធម៌ប្រពុតហ្នឹងដូចគ្នាអ្នកឯងឲ្យឈ្មោះថាអីក៏នៅតែជាធម៌របស់ប្រពុតដែរហ្នឹងសាល5ហ្នឹងញាតិញោមជាសិលធម៌ធម៌របស់មនុស្ស
ដែលដឹកនាំមនុស្សឲ្យល្អឲ្យស្រឡាញ់គ្នាឲ្យសេចក្តីសុខដល់គ្នានិងគ្នានឹងព្រះពុទ្ធសាសនាឲ្យបើសម្ដែងទៅនោះមានច្រើនទៅទៀតណាអំពីអរិយធម៌វប្បធម៌ដែលកើតចេញអំពីព្រះពុទ្ធសាសនាហ្នឹងញាតិញោមដូចជាតាមវត្តអារាមអីក្បាច់គំនូរចម្លាក់អក្សរសាស្ត្រអីដូចមហាថាបច្ចៈអញ្ចឹងសត្វតែចេញពីវត្តទាំងអស់ហេតុអីក៏យើងថាព្រះពុទ្ធសាសនាអត់មានតម្លៃអត់មានតម្លៃត្រង់ដែលយើងមិនស្គាល់ព្រះពុទ្ធសាសនាច្បាស់លាស់ទេញាតិញោមឥឡូវនេះចូលមកសំណួររបស់ព្រះមហាថាញាតិញោមណាបាញ់មិញគ្រាន់តែចូលរួមនៅក្នុងគំនិតឬក៏គំត្រូវនៅគំនិតរបស់ព្រះមហាថៃឥឡូវនេះព្រះមហាថៃចង់ឲ្យខ្ញុំបកកណាអាត្មាភាពបញ្ជាក់អំពីដំណើរជីវិតរបស់មនុស្សយើងដែលថាពុទ្ធសាសនាគឺជួយមិនមែនត្រឹមតែពេលដែលរស់នៅទេសូម្បីតែលោកខាងមុខក៏លោកជួយទៀតដែរហើយសាសនាគេដតីអត់មានជួយបរលោកទេគេជួយតែពេលបច្ចុប្បន្នឃើញទេអ្នកណាក្រគេយកវាន់ទៅឲ្យទៅអ្នកណាខ្វះខាតគេចែករំលែកជាតិយទានអញ្ចឹងហើយខ្មែរយើងមិនចេះឲ្យតិយទានគ្នាមិនអញ្ចឹងញាតិញោមណាឲ្យចេះឲ្យគ្នាតើសង្ឃៈធម៌នោះទានអ្នកនោះចែករំលែកទានអញ្ចឹងព្រះពុទ្ធសាសនាចែករំលែកនៅសេចក្តីសុខដល់គ្នានឹងគ្នាមួយវគ្គពេលដែលយើងរស់រៀនមានជីវិតនៅប៉ុន្តែនៅមានដំណាក់កាលមួយទៀតគឺនៅពេលដែលយើងអស់អាយុអំពីលោកនេះទៅមនុស្សយើងពេលដែលអស់អាយុអំពីលោកនេះទៅពេលដែលខ្យល់អាសាសៈបះសាសៈវារៀបនឹងចេញផុតរូបកាយទៅកាលណារមែងតែងតែចាប់យកនៅអារម្មណ៍3ទី1កម្មារម្មណ៍គឺអារម្មណ៍ចាប់យកនៅកម្មដែលខ្លួនបានធ្វើទី2កម្មនិមិត្តារម្មណ៍គឺអារម្មណ៍ចាប់យកនៅឧបករណ៍ធ្វើអំពើទាំងឡាយរបស់យើងទី3កតិនិមិត្តអារម្មណ៍គឺចាប់យកនៅកតិគឺដំណើរដែលយើងត្រូវធ្វើដំណើរទៅមានសុគតិមានទុគតិដែលយើងត្រូវធ្វើដំណើរទៅឥឡូវនេះអាត្មាភាពបច្ចៈអំពីកម្មអារម្មណ៍មនុស្សយើងដែលចិត្តស្លាប់ណាស់ញោមទោះបីជាស្លាប់ទៅដោយរបៀបណាក៏ដោយស្លាប់ទៅដោយកាលមរណៈក្តីទៅដោយអកាលមរណៈក្តីសូម្បីតែជិះម៉ូតូឡានបុកផាំងស្លាប់មួយផ្លេតហ្នឹងក៏ដោយយ៉ាងហោចណាស់ក៏មានខណៈពេលមួយដ៏ខ្លីសម្រាប់ចាប់យកនៅអារម្មណ៍ហ្នឹងដែរញាតិញោមសម្រាប់ចាប់យកនៅអារម្មណ៍ណាហើយទម្រាំនឹងយើងស្លាប់ទៅដោយកាលមរណៈគឺមុនពេលដែលស្លាប់យើងនាំគ្នានិមន្តព្រះសង្ឃយកមកស្វាគមន៍ជាពធអញ្ជើញលោកអាចារ្យមកឲ្យពុទ្ធោរាល់ថ្ងៃពេលដែលទៅដល់ខ្យល់លោកអាចារ្យឲ្យពុទ្ធោហ្នឹងដើម្បីយើងលៀងអារម្មណ៍ញាតិញោមប្រសិនបើយើងធ្លាប់តែធ្វើអំពើអាក្រក់យើងប្រើអារម្មណ៍របស់យើងនៅក្នុងអំពើល្អវិញបានតែប៉ុណ្្នឹងទេញាតិញោមអញ្ចឹងចង់បញ្ជាក់ថាអារម្មណ៍របស់យើងតែងតែស្វែងរកនៅអំពើដែលយើងបានធ្វើប្រសិនបើយើងធ្វើអំពើល្អច្រើនញាតិញោមយើងរមែងតែងតែនឹកទៅដល់សេចក្តីល្អដែលខ្លួនបានធ្វើដោយជាញាតិញោមទាំងអស់គ្នាប្រឹងបំពេញបុណ្យនៅពេលនេះក្តីកន្លងមកក្តីឬក៏តទៅមុខទៀតក្តីដើម្បីសន្សំនៅក្នុងអារម្មណ៍របស់យើងបុណ្យរបស់យើងធ្វើរាល់ថ្ងៃមិនមែនយកទៅទុកឯណាទេមិនចឹងញាតិញោមហ៎
មែនទុកនៅក្នុងចង្រុកសម្រាប់យកមកចាយវាយមិនមែនយកទៅទុកក្នុងហោប៉ៅមិនមែនយកទុកផ្ញើធនាគារឯណាទេបងយើងធ្វើនេះសម្រាប់ជួយឧបត្ថម្ភដល់ចិត្តតែប៉ុណ្ណឹងទេញាតិញោមពេលរស់នៅយើងមានបនច្រើនបំពេញសេចក្តីល្អច្រើនសេចក្តីសុខស្ងប់នៅក្នុងចិត្តក៏មានពេលចិត្តស្លាប់ទៅណោះជីវិតចិត្តអស់ទៅនោះចិត្តរបស់យើងមិនកើតទុកមិនទោមនុស្សខ្លាចធ្លាក់ទៅក្នុងទុក្ខតេទេអញ្ចឹងហើយបានជាយើងត្រូវធ្វើបន់គ្រប់គ្រប់គ្នាហ្នឹងណាដល់ពេលយើងស្លាប់ទៅយើងចិត្តស្លាប់យើងនឹកឃើញកាលពី10ឆ្នាំមុនខ្ញុំធ្លាប់ហែកឋិនទៅវត្តនេះខ្ញុំធ្លាប់ធ្វើបន់ផ្កាទៅវត្តនេះខ្ញុំធ្លាប់ជាវគម្ពីរបត្រៃ3ដកខ្ញុំធ្លាប់ចូលបច្ច័យកសាងផ្លូវធ្លាប់ចូលបច្ច័យកសាងវិហារកសាងសាលាឆានសាធារណប្រយោជន៍សម្រាប់សង្គមជាតិជាដើមយើងនឹកឃើញធ្វើអំពើល្អឯណាហើយញាតិញោមចុះបើយើងធ្វើអាក្រក់វិញញាតិញោមធ្វើអាក្រក់វិញហ្នឹងដូចតែគ្នាហ្នឹងណាដល់ពេលយើងអត់បន់សម្រាប់នឹកផងមិននឹកតែឃើញអំពើបាបមិនចឹងព្រោះអត្តភាពរបស់យើងសពថ្ងៃនេះបែងចែកជា2ចំណែកអត្តភាពមួយគឺទទួលផលនៃកម្មចាស់អត្តភាពទីគឺសម្រាប់ប្រព្រឹត្តនូវកម្មថ្មីទៀតអញ្ចឹងកម្មចាស់យើងទទួលនៅពេលដែលយើងរស់រៀនមានជីវិតនៅហើយប៉ុន្តែសំខាន់គឺអត្តភាពដែលយើងបែងចែកដើម្បីប្រព្រឹត្តនូវកម្មថ្មីនេះគឺសម្រាប់ពេលដែលយើងចិត្តស្លាប់បាត់បង់ជីវិតទៅញាតិញោមស្លាប់បានទេញោមបានអត់បានដូចមុខជូរមែននិយាយស្រុកនេះខុសស្រុកអាត្មាស្រុកអាត្មាបើស្ដាប់បានញឹមទៅនិយាយស្រុកនេះស្ដាប់បានជូទៅដល់បានបន្តិចទៀតលក់អស់ហើយស្រួលហើយតែឡប់ប្អូនដូលមួយហើយកំងលោសា2ម៉ោងតែផ្នែកអ៊ីវទៅអ៊ីវទៅអ៊ីវទៅឲ្យតែញោមធំបានអាថ្មទេអស់ទៀនហើយធុបខាងមុខនេះក៏បានដែរនេះកំឲ្យតែមិនសិនភ្លើងគេពលត់ធំបានហើយញោមបើទេអស់ទៀនហ្នឹងអើញោមណាស់ថាធ្លាប់ម៉ោង7ចូលមុងហើយណាតែឥឡូវម៉ោង7នៅអង្គុយបត់ជើងស្ដាប់លោកទេមានញាតិញោមណាជាប់តាមដានរឿងភៀកទេចាអត់ដាល់ទេអោបងនោះក៏ថាមានហើយបើមានដាច់ហើយរឿងភៀកយប់ហ្នឹងហ៎បាញ់ពឹងហ៎ហើយឡើយនេះចូលមកធေါ်វិញញាតិញោមណាយើងដែលធ្វើអំពើល្អសពគ្រប់ទាំងអស់នេះគឺដើម្បីពេលដែលយើងចិត្តស្លាប់សម្រាប់យើងចិត្តស្លាប់ទៅយើងចាប់យកនៅអារម្មណ៍ល្អល្អញាតិញោមកាលណាមានអារម្មណ៍ល្អកម្មនិមិត្តអារម្មណ៍ណាកម្មនិមិត្តអារម្មណ៍ឲ្យឃើញទៀតណាបើសិនជាយើងធ្លាប់ដាក់បាតលោកឃើញវែកឃើញសពលោកឃើញបាតលោកណាឃើញញាតិញោមយើងធ្វើអំពើល្អយើងធ្លាប់ហែកឋិនមើលទៅឃើញត្រៃចីវរយើងប្រគេនលោកមើលទៅឃើញទីសេនាសនៈដែលយើងធ្លាប់កសាងអាហ្នឹងកម្មនិមិត្តតារំវានិមិត្តឲ្យយើងឃើញអញ្ចឹងដល់ឲ្យយើងធ្វើអំពើអាក្រក់វិញអ្នកដែលធ្វើអំពើអាក្រក់ពេលដែលចិត្តស្លាប់ទាញយកនៅកម្មនិមិត្តហ្នឹងគឺឲ្យយើងឃើញជារបស់ធ្វើទរណកម្មផ្សេងផ្សេងញាតិញោមឃើញសន្ទូចឃើញម៉ោងឃើញលើបឃើញទ្រូដែលកាលដែលយើងនៅដើរកើតយើងដើរធ្វើហ្នឹងណាញោមអូអញ្ចឹងហើយបានជានៅក្នុងសាសនាព
្រះមច្ឆរិយៈរបស់យើងឲ្យធ្វើបុណ្យឲ្យរឿយរឿយបាទនឹងមួយទៅមួយទៀតទី3គឺកតិនិមិត្តារម្មណ៍ញាតិញោមកតិនិមិត្តារម្មណ៍ពេលដែលយើងចិត្តស្លាប់ពេលដែលយើងអស់ចិត្តអស់ខ្យល់ហ្នឹងគឺតែងតែមានទីកន្លែងសម្រាប់ឲ្យយើងឃើញបើសិនតែយើងធ្វើសេចក្តីល្អច្រើនញាតិញោមយើងឃើញប្រសាទយើងឃើញវិមានឃើញទីកន្លែងល្អល្អមានសួនច្បារជាដើមសម្រាប់យើងសកើតមើលឃើញចាំងត្មងញាតិញោមហើយគ្មានអ្នកណាមួយមកដឹងចំនួនយើងបានទេកូនចៅដែលយំស្រែកទៅហូនទៅហឹងអើងកងនៅក្បែរយើងយើងគ្មានទៅដឹងទេពេលហ្នឹងនោះបើអត់ដឹងទេអត់មានដឹងមើលទៅឯអាណិតកូននេះអាណិតកូននោះពេលហ្នឹងនឹកឃើញតែកម្មតែម្យ៉ាងទេញាតិញោមបើនឹកឃើញតែម្យ៉ាងទេដល់តែពេលដែលយើងនឹកឃើញហើយយើងនឹកឃើញដល់សេចក្តីល្អនឹកឃើញទៅដល់អំពើល្អដែលយើងបានធ្វើហើយកតិនិមិត្តារម្មណ៍និមិត្តឲ្យឃើញដូចជាធម្មិកញាតិញោមធម្មិកណាដែលគាត់ធ្វើបុណ្យធ្វើកុសលច្រើនពេលដែលគាត់ចិត្តស្លាប់កូនប្រុសកូនស្រីគាត់និមន្តព្រះសង្ឃយកមកស្វាគមន៍ជាពធឲ្យស្ដាប់ព្រោះគាត់នឹងជ្រះថ្លាក្នុងព្រះពុទ្ធសាសនាគាត់ចង់ស្ដាប់ពធកូនគាត់អរតនីនិមន្តមកស្វាគមន៍ជាពធឲ្យស្ដាប់និយាយអំពីទេវតាទាំង6ឋានញាតិញោមនាំគ្នាមកយកណាមកយកគាត់ណាគាត់មើលឃើញប្រាសាទមើលឃើញវិមានរបស់គាត់ឃើញពពួកនៃទេវតាចាំយកគាត់ហើយគាត់ស្រែកថាឈប់ឈប់ឈប់សិនលោកនេះឈប់ស្មានតែគាត់លោកក៏ឈប់នោះលោកនេះឈប់ទៅញាតិញោមតាមពិតគាត់ឈប់ថាទេវតាកុំអើយកគាត់ស្ដាប់ចម្រើនព្រះបរិត្តស្វាទ្យាយពធសិនគេអ្នកចម្រើនកុសលច្រើនអញ្ចឹងញាតិញោមអ្នកចម្រើនកុសលច្រើនគេអត់ដែលខ្លាចគេអត់ដែលភ័យគេអត់ដែលតក់ស្លុតក្នុងសេចក្តីស្លាប់ទេតែបើធ្វើអាក្រក់ច្រើនញាតិញោមឃើញទឹកផ្ទះតុងដែងឃើញមហានរោគឲ្យប្រកាសក្នុងចិត្តខ្លួនឯងអញ្ចឹងថាដាច់ខ្សល់ផឹងទៅគឺទៅនឹងខានទេអញ្ចឹងមនុស្សយើងដែលស្លាប់បាត់បង់ជីវិតដែលអាត្មាបច្ចៈខាងដើមអញ្ចឹងថាទោះបីជាស្លាប់នៅក្នុងខណៈពេលណាក៏ដោយខណៈពេលប្រថុយញុចគ្រោះថ្នាក់ចរាចរណ៍យ៉ាងណាក៏ដោយគឺត្រូវតែរលឹកឃើញដូចជាកសែតដែលសារមកវិញញាតិញោមដូចជាកសែតដែលយើងសារមកវិញហើយចាក់ម្ដងទៀតអញ្ចឹងគឺលឺដូចដើមអញ្ចឹងយ៉ាងណាមិញកម្មដូចគ្នាញាតិញោមអំពើដែលយើងបានធ្វើហើយហើយហុចផលមកឲ្យយើងឲ្យយើងនឹកឃើញឲ្យយើងនឹកឃើញដល់កម្មឲ្យយើងនឹកឃើញទៅដល់កម្មនិមិត្តឲ្យយើងនឹកឃើញទៅដល់កតិនិមិត្តដូចគ្នាអញ្ចឹងដល់ទៅពេលស្លាប់ទៅទៅតាមអំណាចរបស់កម្មកម្មជាអ្នកចាត់ចែងម្ដងហើយយើងកូនប្រុសយើងកូនស្រីទាំងអស់គ្នាហ្នឹងគ្មានទៅដឹងខ្យល់អីទេបើម្ដាយឪពុកស្លាប់ហ្នឹងដឹងត្រឹមតែមកស្លាប់ណាបើមិនដឹងថាទៅកើតទីណាមិនដឹងថាទៅកើតកន្លែងណាកន្លែងល្អឬក៏កន្លែងអាក្រក់ម៉ែខ្ញុំមានបុណ្យទៅជាមួយច្រើនជាងឬក៏មានបាបទៅជាមួយច្រើនជាងអត់ដឹងទេញាតិញោមប៉ុន្តែសម្រាប់យើងអ្នកស្លាប់គឺត្រូវតែដឹងហើយចំពោះការចាប់បរិសន្ធិនៅក្នុងភពខាងមុខអត់យូរទេញាតិញោមក៏ម្ដែងអ្នកខ្លះគេថាពេលដែលស្លាប់ទៅនឹងព្រលឹងវិញ្ញាណនឹងនៅដើរទៅណេះនៅដើរទាំងនោះទៅរស់នៅណេះទៅរស់នៅណោះ7ថ្ងៃបានដឹងថាខ្លួនឯងស្លាប់អីមែនទេញាតិញោមហើយបុរាណថាម៉េចថាបើសិនជាស្លាប់ទៅគេយកទៅទៅសុបាយទៅរីករាយកន្លែងនេះកន្លែងនោះឬក៏ទៅយកទៅឃើញកន្លែងធ្វើទុកទោសទរណកម្មក្នុងនរកហើយ
ឃើញបាត់អីជានាងដៃអីអញ្ចឹងញាតញោមអាឃើញបាត់មរៀមដៃមួយមើលទៅអត់ឃើញឃើញមរៀមដៃមើលទៅអត់គ្រប់អូអញស្លាប់បានវិលមកផ្ទះមករករូបរាងកាយចូលអត់កើតរូបរាងកាយនោះក៏ដុតសោះផ្ទៃអស់បានដឹងថាខ្លួនឯងស្លាប់ដែលលឺហ៎លោកអាចារ្យដែលលឺអត់លឺគាត់ណាលឺលឺអ្នកណាថាឡូវតាមពិតមិនមែនព្រះថាទេញោមយើងតតគ្នាណាហើយបើព្រះអត់ថាជួនកាលមានប្រពន្ធថាណាបើអញ្ចឹងមនុស្សយើងមិនមែនទេញោមនៅក្នុងមីលិនបញ្ហាពនិកសែដោះស្រាយជាមួយនឹងក្រុងមីលិនញាតញោមលោកដោះស្រាយថាចុតិនិងបដិសន្ធិនៅក្បែរគ្នាឧបមាដូចជាទៀនមួយដើមកំពុងតែដុតឆេះទៀនមួយដើមទៀតអត់ទាន់ឆេះគិនតែយកដាក់ក្បែរគ្នាងាកកាលណាប៉ះឆាតឆេះគ្នាក្នុងកាលនោះយ៉ាងណាមិញចុតិនិងបដិសន្ធិចិត្តរបស់សត្វទាំងឡាយរមែងតែងតែជាប់គ្នាដូច្នោះដែរវិញ្ញាណនៃរូបរាងកាយចាស់លះបង់ចោលទៅបង្កើតបានជាវិញ្ញាណថ្មីនៅក្នុងរូបកាយថ្មីទៅតាមអំណាចរបស់កម្មជាអ្នកចាត់ចែងញាតិញោមម៉ាក់អញ្ចឹងយើងកុំទៅជឿថាវិញ្ញាណរបស់មនុស្សយើងស្លាប់ទៅខ្លះទៅនៅលើដើមឈើលើដើមក៏ឃើញគេសែងរូបនឹងក៏ឃើញគេកំពុងតែដុតរូបនឹងក៏ឃើញគេកំពុងតែកប់រូបនឹងក៏ឃើញហើយចាំបើឃើញអញ្ចឹងមិញព្រមមកយកបដ ாய் អាចារ្យអ្នកភ្លុកដុតឬអីញាតិញោមណាអូមកដល់ចូលភ្លុករត់រុយទៅកុំឲ្យគេដុតទាន់កុំឲ្យគេកប់ទាន់បើឃើញដែរហ្នឹងហើយចេញបានហេតុអីក៏ចូលបានតាមពិតវាមិនទៅអញ្ចឹងទេញាតិញោមចុតិបរិសន្ធិនៃចិត្តនេះគឺវានៅជាប់គ្នាហ្នឹងហើយឡើយនេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា